សួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី24ខែកុម្ភៈឆ្នាំ2026នេះបាទសម្រាប់តម្រុយឆ្នោតយួនបាទលេខហេងហេងបាទចំពោះអឺឆ្នោតយួនថ្មីនិងឆ្នោតយួនចាស់បាទអញ្ចឹងបងប្អូនយើងក៏មាននៅតម្រុយលេខដើម្បីចែកជូនទៅកាន់បងប្អូនបន្តទៀតបាទដោយសមឯដងហើយមិនសមមិញនេះបងប្អូនបានការកប់ច្រើនមែនទែនសម្រាប់គុណសិស្សរបស់យើងហើយពុកម៉ាមីមីដែលចង់បានលេខល្អៗបងប្អូនក៏អាចធ្វើការឆាតមកសំបានបាទអញ្ចឹងយើងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់តម្រុយដែលខ្ញុំបាទបានធ្វើការរៀបចំតែម្ដងបាទអញ្ចឹងចំពោះលេខបុកបាទគឺយើងមាន4គ្រាប់សម្រាប់បងប្អូនយើងទៅធ្វើការផ្សងសំណាងបាទគឺយើងលេងម៉ោង10កន្លះម៉ោង1កន្លះនិងម៉ោង4កន្លះបាទយើងលេង3ម៉ោងហ្នឹងហើយសម្រាប់លេខបុកក៏យើងមាន4គ្រាប់ដើម្បីបងប្អូនយើងទៅធ្វើការបុកផ្សងសំណាងអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការកត់ចំណាំយកទៅធ្វើការផ្សងសំណាងក៏ប៉ុន្តែបងប្អូនកុំភ្លេចអ្នកដែលមិនទាន់បានចុច follow page ចុច like ចុច share ក៏សូមជួយចុចម្នាក់មួយផងបាទដើម្បីជាការផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបាទក្នុងការធ្វើការរៀបចំចែកជូនទៅកាន់បងប្អូនជារៀងរាល់ថ្ងៃនៅវីដេអូតម្រុយឆ្នោតយួនអញ្ចឹងយើងចូលទៅកាន់តម្រុយរបស់យើងសម្រាប់3ម៉ោងហ្នឹងគឺគ្រាប់ទី1សូមបងប្អូនលេង02បាទសូមធ្វើការលេង02គ្រាប់ទី2យើងលេង36ហើយចំណែកគ្រាប់ទី3សូមបងប្អូនលេង64និងគ្រាប់ទី4យើងលេង9 94បាទអញ្ចឹង4គ្រាប់នេះបងប្អូនអាចធ្វើការលេងបានហើយបើសិនណាជាបងប្អូនចង់គុណក៏គុណទៅបាទអញ្ចឹងដូចបានបញ្ជាក់ជូនខាងលើគឺយើងលេង3ម៉ោងហើយសម្រាប់បងប្អូនដែលចង់បាននៅលេខ VIP បាទច្បាស់ច្បាស់គឺលេខម៉ោង10កន្លះមិនថាម៉ោង10កន្លះម៉ោង1កន្លះឬក៏ម៉ោង4កន្លះបាទគឺយើងមានលេខពិសេសដែលខ្ញុំបាទបានធ្វើការរៀបចំចែកជូនទៅកាន់គុណសិស្សរបស់យើងហើយបងប្អូនដែលចង់បានអាចធ្វើការឆាតចូលប្រអប់សារមកបាទគឺខ្ញុំនឹងចែកជូនដូចគ្នាហើយសេវាគ្រូគឺដូចបញ្ជាក់ជូនខាងលើគឺសេវាត្រឹមតែ50000រៀលទេឆ្នោតចេញចំ100%ទើបចូលសេវាតាមក្រោយអញ្ចឹងខ្ញុំបាទក៏សូមអរគុណជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អត្រូវឆ្នោតគ្រប់គ្រប់គ្នាបាទសូមគោរពលា។